អភិបាលខេត្តត្បូងឃ្មុំបន្តនាំយកគ្រាប់ពូជស្រូវជាង 20,000 គីឡូក្រាមជំនួយរបស់សម្ដេចតេជោហ៊ុនសែនចែកជូនកសិករប្រមាណ215គ្រួសារក្នុងស្រុកត្បូងឃ្មុំអាយុដំបណ្ឌិតជាមច័ន្ទសៅភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានបន្តនាំយកពូជស្រូវចំនួនប្រមាណ21តោនចែកជូន215គ្រួសារនៅឃុំថ្មពេជ្រស្រុកត្បូងឃ្មុំរបស់រាជរដ្ឋាភិបាលផ្ដល់ជូនដល់ក្រុមគ្រួសារប្រជាពលរដ្ឋក្នុងនោះមានការអញ្ជើញចូលរួមពីសំណាក់អាយុដំនៃលុនរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអភិបាលរងខេត្តប្រធានអនុប្រធានមន្ទីរអង្គភាពជុំវិញខេត្តអាជ្ញាធរដែនដីនិងបងប្អូនប្រជាកសិករអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងលោកជំទាវមេងវណ្ណដានីននៅថ្ងៃទី24ខែតុលាឆ្នាំ2022បានបន្តអញ្ជើញជួបសម្ដែងសម្ណាននាំយកពូជស្រូវបំរុងទុកចំនួនជាង21តោនរបស់រាជរដ្ឋាភិបាលកម្ពុជាជាជំនួយដល់ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែនទៅចែកផ្ដល់ជូនប្រជាកសិករប្រមាណ215គ្រួសារក្នុងឃុំថ្មពេជ្រស្រុកត្បូងឃ្មុំដើម្បីស្ដារការបង្កបង្កើនផលឡើងវិញបន្ទាប់ពីទឹកជំនន់ទន្លេមេគង្គនិងជំនន់ទឹកភ្លៀងឡើងលិចបំផ្លាញស្រែស្រូវកសិករមានប្រសាសន៍នាឱកាសនោះអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌបានលើកឡើងថាការបន្តផ្ដល់ជូនពូជស្រូវនេះគឺជាការយកចិត្តទុកដាក់ដល់ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្ដេចតែងបានកិត្តគូនិងបានឧបត្ថម្ភគាំទ្រជាបន្តបន្ទាប់ដល់បងប្អូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់គ្រួសាររងគ្រោះនិងងាយរងគ្រោះបន្ទាប់ពីគ្រោះទឹកជំនន់នេះជាមួយគ្នានោះអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌក៏បានសំណូមពរនិងណែនាំដល់ប្រជាកសិករទាំងអស់សូមយកពូជស្រូវទាំងនេះទៅបង្កបង្កើនផលក្នុងការស្ដារឡើងវិញដើម្បីជួយដល់ជីវភាពរស់នៅរបស់បងប្អូនអាយុដំអភិបាលខេត្តក៏បានក្រើនរំលឹកដល់កម្លាំងមានសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋានត្រូវបន្តសហការគ្នាអនុវត្តឲ្យបានកាន់តែល្អនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញត្រូវលុបបំបាត់បង្ក្រាបរាល់ការប្រព្រឹត្តបទល្មើសផ្សេងៗចោរលួចឆក់ប្លន់ល្បែងស៊ីសងគ្រប់ប្រភេទធ្វើឲ្យភូមិឃុំប្រែជាភូមិឃុំសស្អាតធានាបានសន្តិសុខសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋាន